បាទសូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូននៅតែងតែនិយមតាមដានបាទព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរជាមាត់លោកយន់អត្តបទព្រមមានថ្មីមេទៀតហើយដែលមានចំណងជើងថាខាត់សុខឃឹមវ័យ40ឆ្នាំហើយតែនៅខ្ញុំក្នុងឈុតបែបនេះតែមុននឹងឈានចូលត្រង់ខ្លឹមសារនៃអត្តបទខាងក្រោមសូមពុកម៉ែបងប្អូន កុំភ្លេចចុចសាប់ស្ក្រាបឡាយនិងស៊ែមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំបាទភ្នំពេញដោយដែលប្រិមត្តបានជ្រាបរួចមកហើយពីតារាពហុជំនាញខាត់សុខឃឹមមានវ័យប្រមាណជាង30ឆ្នាំហើយតែប្រជាប្រិយភាពនិងរូបសម្រស់របស់នាងហាក់មិនស្រស់ស្រុតនោះទេហើយក្រោយពីសំងំហាត់ប្រាណសម្រស់រាងកេសង្កេតឃើញថា តារាស្រីរូបនេះមើលទៅកាន់តែស្អាតប្លែកជាពិសេសជាមួយនឹងរូបសម្រស់ក្នុងឈុតអរ៉ុបពណ៌ខ្មៅមួយដែលនាងបានបង្ហោះចូលក្នុងបណ្ដាញសង្គមថ្មីៗនេះជាក់ស្ដែងឈុតអរ៉ុបមួយនោះបានធ្វើឲ្យខាត់សុខឃឹមកាន់តែស្រស់ស្អាតនិងលើកសម្រស់នាងមើលទៅឃើញក្មេងជាងវ័យជាពិសេសជាមួយនឹងការតុបតែងមុខដោយស្នាដៃខាត់ណាចាជាប្អូនស្រីទៀតក៏កាន់តែបានធ្វើឲ្យខាត់សុខឃឹមទទួលបានការសរសើរពីសំណាក់មហាជន ស្ទើរគ្រប់គ្នាថានាងឡើងផ្លែកបាទស្អាតផ្លែកក្រោយពីស្រកគីឡូតឡៃប្រតាកូវីដ19កាងងារសិល្បៈរបស់បាទខាត់សុខឃឹមហាក់មិនសូវមានញាក់ខ្លាំងប៉ុន្មានឡើយតែបើលើសម្រាប់ចុងឆ្នាំនេះខាត់សុខឃឹមក៏ត្រៀមនឹងលេចមុខនៅក្នុងរឿងភាគថ្មីទូរទស្សន៍ហងមាសដែលមានលោកដួងវរៈសិទ្ធនិងឌីសូនីតាជាតួឯកត្រៀមចាក់បញ្ចាំងនៅក្នុងពេលខាងមុខនេះ បានចឹងសម្រាប់អត្ថបទព្រមមានតេតតងទៅនឹងអ្នកនាងខាត់សុខឃឹមក៏មានតែប៉ុណ្្នឹងជាចុងក្រោយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា